ជួបរឿងអីក៏កុំឲ្យដូចថាដេកដួលតាមរឿងនឹងពេកចាត់ទុកថាជាធម្មតារឿងខាតរឿងចំណេញរឿងសរសើររឿងនិន្ទានឹងទៅណាក៏មានអ្នកណាក៏ជួបនៅកន្លែងណាក៏ជាតិកំណើតណាក៏មានដែរឥឡូវរឿងនឹងធម្មតាណាប៉ិនយើងរចំហទីពឹងខាងក្នុងយកធយកអាយកបុណ្យយកកសលយកសតិយកស្មារតីមិនផ្ញើសេចក្តីសុខនឹងទៅរឿងខាងក្រៅពេលរឿងខាងក្រៅធម្មតាទេទៅណាក៏តែប៉ុណ្ណឹងដែរស្រុកណាក៏តែអញ្ចឹងដែរមែនទេយាយយោមណាឥឡូវបើបានល្អទៅបុណ្យអញមានអានឹងល្អទៅប៉ុន្តែពេលខ្លះបុណ្យធ្លាក់មកគោអានឹងតាមកម្លាំងបុណ្យហើយមិនប្រឹងប្រែងតទៅទៀតទៅអញ្ចឹងយើងអត់សូវឃ្លៀងឃ្លោងអត់សូវញាប់ញ័រខាងពេលយាយយើងអាចមានចំហខាងក្នុងតើបើអញអស់បុណ្យពេលហ្នឹងអញប្រឹងសាងបុណ្យថ្មីតទៅទៀត